បាទសួស្តីបាទបងប្អូនទាំងអស់គ្នាបាទជាពិសេសបងប្អូនសិស្សានុសិស្សជាទីរាប់អានបាទជួបគ្នាសារជាថ្មីទៀតហើយនៅក្នុង Unit 25 ដដែលប៉ុន្តែនៅក្នុង Lesson 2 បាទអញ្ចឹងទេកុំឲ្យខាត់ពេលយើងចូលទៅក្នុងវីដេអូមេរៀនតែម្ដងទៅបាទនេះគឺ Lesson 2យើងមើលរូបភាពនេះគឺ Cleary ហើយនឹងSikora Laura Sikora ដដែលបាទគាត់ណែនាំរឿងការងារក្នុងការិយាល័យហើយគាត់បកគលកូនសោអយណាបាទអញ្ចឹងយើងមើលពាក្យពិបាកនៅក្នុងមេរៀនយើងសិនបាទនេះពាក្យ sofa បាទ sofa នេះតែតាំងពីដើមរហូតមកដល់ពេលនេះណាបាទ sofa បាទ hardly ever បាទ hardly ever ប្រែថាមិនដែលធ្លាប់ណាបាទមិនដែលធ្លាប់សោះណាមិនដែលស្ទើរតែមិនដែលធ្លាប់សោះovertime បាទ overtime យើងប្រែថាបន្ថែមម៉ោងបាទ pay ដូច pay នេះប្រែចេញលុយណាគឺចាយលុយបន្ថែមម៉ោងពាក្យណាទៀត lawyer បាទពាក្យ lawyer នេះគឺមេធាវីបាទ law ច្បាប់ដល់ lawyer មេធាវី admire បាទ admire ប្រែថាសរសើរបាទសរសើរពាក្យឯណាទៀតបាទ newsletter បាទ newsletter យើងប្រែថាសម្បត្តិឬក៏អត្ថបទកាសែតព័ត៌មានបាទអត្ថបទកាសែតព័ត៌មានឬក៏សម្បត្តិព័ត៌មានណាបាទនេះដូចពាក្យ editor បាទ editor នេះគឺជាអ្នកនិពន្ធឬក៏អ្នកប្រឌិតផ្ទៀងផ្ទាត់ណាបងប្អូនបាទ across the hall នេះបាទថានៅទល់មុខអគារបាទ hall នេះប្រែថាសាលឬអគារហ្នឹងបាទ ladies room បន្ទប់ទឹកមនុស្សស្រីណាបាទពាក្យណាទៀតបាទ happy key one បាទអស់ហើយពាក្យហ្នឹងបាទអត់មានពាក្យពិបាកអីទេច្រើនទេបាទអញ្ចឹងទៅយើងអានទាំងអស់គ្នាតែម្ដងទៅបាទមើល Laura គាត់ថា do you have any questions so far yes how often do you work late hardly ever Mr. Crawford doesn't like to pay overtime good because I don't know if I can stay late I go to school at night what are you studying law when I was a girl I wanted to be a lawyer and I'm going to be one I admire you it must be difficult to work while you're going to school it is but it's what I want to do good luck oh I almost forgot we publish a world's fair newsletter Henry Leeds is the editor his office is across the hall I think that's it where the ladies room oh around the corner second door on the left I want to thank you for all your help I was happy to do it here are the keys after 5 today it's all yours one more thing be on time he gets angry when you're late បាទចឹងបងប្អូនអានតន់នេះបាទពាក្យក្នុងមេរៀនយើងអត់មានពិបាកច្រើនទេបាទមានតិចទេបាទអញ្ចឹងយើងត្រៀមប្រែតែម្ដងទៅបាទអញ្ចឹង Laura គាត់សួរថា do you have any question so far ថាតើនាងមានសំណួរអីទេតាំងតែមកដល់ពេលនេះបាទមានសំណួរអីទៀតទេ yes how often do you work late តាមានតើហើយតើនាងធ្វើការយឺតនឹងញឹកញាប់ប៉ុណ្ណាដែរ hardly ever ថាស្ទើរតែមិនដែលយឺតណាចង់និយាយថា hardly ever ស្ទើរតែមិនដែលមានផងមិនដែលមានយឺតទេ Mr. Crawford doesn't like to pay overtime លោក Crawford គាត់មិនចូលចិត្តចាយលុយបន្ថែមម៉ោងទេ good because I don't know if I can stay late I go to school at night អូអញ្ចឹងល្អណាស់ពីព្រោះថាខ្ញុំមិនដឹងថាតើខ្ញុំអាចធ្វើការនៅយូរបានអត់ធ្វើការយូរមានន័យដូចថាចេញដល់ម៉ោង5ចេញហើយនៅធ្វើការបន្ថែមម៉ោងអីទៀត stay late មានន័យថានៅយូរបាទនៅធ្វើការយូរទៀតបន្ថែមម៉ោងបន្ថែមអីទៀត
I go to school at night ថាខ្ញុំត្រូវទៅសាលាឬក៏ត្រូវទៅរៀននៅពេលយប់ផង What are you studying តើនាងកំពុងរៀនផ្នែកអីគេ Law When I was a girl I wanted to be a lawyer ថាខ្ញុំសិក្សាផ្នែកច្បាប់ពេលដែលខ្ញុំនៅក្មេងៗហ្នឹងខ្ញុំចង់ធ្វើជាមេធាវី And I'm going to be one ហើយខ្ញុំនឹងធ្វើឲ្យបានមានន័យថាខ្ញុំនឹងខ្លាយទៅជាម្នាក់ទៅជាមួយហ្នឹងមានន័យថាខ្ញុំនឹងខ្លាយទៅជាមេធាវីហ្នឹងណាមានន័យថាគេតាំងចិត្តថាខ្ញុំនឹងធ្វើវាឲ្យបានចឹងនិយាយចឹងណាបាទ I admire you it must be difficult to work while you're going to school ថាខ្ញុំសូមសរសើរឯងហើយវាប្រកាសជាពិបាកហើយដែលធ្វើការផងរៀនផងនោះអញ្ចឹងយើងប្រែអញ្ចឹងវាសេចក្តីយើងស្រួលស្ដាប់ជាងបើយើងនិយាយថាវាប្រកាសជាពិបាកដើម្បីធ្វើការក្នុងគណៈពេលដែលអ្នកកំពុងទៅសាលាអញ្ចឹងយើងពិបាកស្ដាប់ណាភាសាហ្នឹងយើងអត់សូវយល់ទេតែបើយើងថាបើសិនយើងនិយាយថាវាប្រកាសជាពិបាកហើយដែលធ្វើការផងរៀនផងអញ្ចឹងទៅយើងស្រួលស្ដាប់ណាបងប្អូន It is but it's what I want to do តែហ្នឹងហើយវាពិតជាពិបាកហើយប៉ុន្តែវាគឺជាអ្វីដែលខ្ញុំចង់ធ្វើទៅហើយ Good luck Oh I almost forgot តើអញ្ចឹងសំណាងល្អណាអូខ្ញុំស្ទើរតែ almost ស្ទើរតែណាបាទខ្ញុំស្ទើរតែភ្លេចទៅហើយណា We publish a world's fair newsletter ថាពួកយើងហ្នឹងគឺ publish ប្រែថាបោះពុម្ពផ្សាយបងប្អូនបាទពួកយើងបោះពុម្ពផ្សាយសម្បត្តិឬក៏លិខិតព័ត៌មានបាទយើងបោះពុម្ពផ្សាយព័ត៌មានអញ្ចឹងយើងនិយាយថាព័ត៌មានទៅស្រួលស្ដាប់ជាងបាទយើងបោះពុម្ពផ្សាយព័ត៌មានផ្សារណាត់ពិភពលោកអញ្ចឹងលោក Henry Lead is the editor អញ្ចឹងលោក Henry Lead គឺជានាយកឬក៏អ្នកនិពន្ធណាបាទគឺជាអ្នកនិពន្ធអ្នកត្រួតពិនិត្យហ្នឹងបាទ His office is across the hall ថាការិយាល័យរបស់គាត់នៅទល់មុខអគារហ្នឹងនៅទល់មុខសាលយើងហ្នឹង I think that's it ខ្ញុំគិតថាអគារមួយនោះហើយនោះwhere the ladies room ហើយចោបន្ទប់មនុស្សស្រីនៅណាបន្ទប់ទឹកស្រីណាបាទតើបន្ទប់ទឹកស្រីនៅណា Oh around the corner second door on the left តាំងនៅកាច់ជ្រុងនោះដើរទៅមុខចន្លោះពីទ្វារទៅបត់ឆ្វេងទៅ I want to thank you for all your help ថាខ្ញុំចង់ថ្លែងអំណរគុណសម្រាប់ជំនួយរបស់អ្នកទាំងអស់អញ្ចឹងយើងបាក់ប្រែចឹងទេយើងប្រែថាខ្ញុំចង់ថ្លែងអំណរគុណដែលអ្នកបានជួយខ្ញុំណាបាទខ្ញុំចង់អរគុណសម្រាប់ជំនួយរបស់អ្នកក៏បានដែរណាខ្ញុំប្រែមិនក៏បានដែរយើងស្ដាប់បានអានឹងអត់អីទេ I was happy to do it ថាខ្ញុំរីករាយនឹងជួយ Here are the keys នេះគឺជាគុណសោ After 5 today it's all yours នេះគឺជាគុណសោបន្ទាប់ពីម៉ោង5ថ្ងៃនេះទៅវាជាទួនាទីរបស់ឯងហើយយកទៅណាគឺគេប្រើខ្ទង់ទី4 possessive pronoun ហ្នឹងគេប្រើយកមាន s គឺជំនួសឲ្យកិច្ចការងារទាំងអស់នេះដូចហ្នឹងហើយកិច្ចការងារហ្នឹងមានន័យថា it's all yours អញ្ចឹងអាកន្លែងទៅនេះគេជំនួសឲ្យនាមវាបាត់នាមមួយហើយអញ្ចឹងថាវាគឺជាទួនាទីរបស់ឯងទាំងអស់ one more thing ថាមានរឿងមួយទៀតណា be on time ថាសូមមកឲ្យទាន់ពេលឲ្យទៀងទាត់ពេល he gets angry when you're late ថាគាត់ប្រកាសជាខឹងហើយពេលដែលអ្នកឯងយឺតនោះបាទអញ្ចឹងដូចបងប្អូនដឹងស្រាប់ហើយថាលោក Crawford Laura គាត់មកយឺតហ្នឹងគឺគាត់ខឹងបាទវីដេអូសន្ទនាយើងគឺមានតែប៉ុណ្្នឹងឯងបាទបើសិនតែមានសំណួរឬក៏ចម្ងល់អីយ៉ាងណាបងប្អូនអាច comment ក្រោមវីដេអូនឹងមកបាទខ្ញុំបាទរីករាយនឹងទទួលឆ្លើយតបទៅតាមលទ្ធភាពដែលខ្ញុំអាចឆ្លើយទៅបានបាទអរគុណសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះខ្ញុំបាទស៊ីថាសូមអរគុណសូមជម្រាបលាបាទ